Hello everyone. Today I'm going to show you how to make Cambodian coconut crepes. សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនរបៀបធ្វើនំថងនួនចា៎ដូច្នេះយើងទៅមើលគ្រឿងផ្សំហើយនិងវិធីធ្វើជាមួយនឹងគ្នា Alright, let's see what ingredients we need and how to make it. Soak the mung beans at least 3 hours. ចា៎ដូច្នេះយើងត្រាំសណ្តែកបាយរបស់យើងយ៉ាងតិចណាស់ឲ្យបាន3ម៉ោង After 3 hours, wash the mung beans until the water is clear. 3ម៉ោងក្រោយមកយើងលាងសណ្តែកបាយតតែស្អាតហើយទឹកឲ្យបានថ្លា Place the mung beans into a saucepan, add water. ចាដូច្នេះយើងដាក់សណ្តែកបាយនឹងចូលទៅក្នុងឆ្នាំងតូចមួយហើយយើងចាក់ទឹកចូល Cover ដាក់គម្របឆ្នាំង Place the mung beans over medium high heat. ចាដូច្នេះយើងដាំសណ្តែកយើងនឹងនៅលើភ្លើងកណ្ដាល Bring it to boil, uncover. ដាំវាឲ្យពុះហើយបើកគម្របចេញ Check the beans to see if it's breakable like so. That means it's cooked. ចាយើងយកសណ្តែកនឹងមកញីហើយបើសិនជាសណ្តែកនឹងវាបែកមានន័យថាសណ្តែកនឹងឆ្អិនហើយយើងក៏មិនចង់ឲ្យវាឆ្អិនពេកដែរ Add tapioca starch, rice flour and salt into a mixing bowl. Mix until well combined. ដាក់ម្សៅឆាម្សៅខ្សាយហើយនិងអំបិលចូលទៅក្នុងចានធំមួយហើយយើងលាយវាឲ្យសព្វ Add palm sugar, eggs, pandan leaves and coconut milk. Mix until well combined. ដាក់ស្ករត្នោតពងមាន់ស្លឹកតើយខ្ទិះដូងចូលហើយយើងលាយវាឲ្យសព្វ Take out all the pandan leaves ហើយយើងយកស្លឹកតើយចេញ Strain the batter ហើយយើងយកម្សៅមកត្រង Add sesame seeds, shredded coconut and cooked mung beans. Mix until well combined. ដាក់ល្ងដូងកោសនិងសណ្តែកបាយចូលហើយយើងលាយវាឲ្យសព្វ Divide the batter into 5 portions. យើងបែងចែកម្សៅឲ្យបាន5ចានស្មើៗគ្នា And add food colorings ហើយដាក់ពណ៌សម្រាប់ធ្វើម្ហូបចូល Mix until well combined. ហើយយើងលាយពណ៌នឹងឲ្យសព្វ And if you want to add more food colorings, you can. But don't add it too dark, okay? Test it first. I test this one is a little bit too light, and I do add more color later on. ចាបងប្អូនបើសិនជាបងប្អូនចង់ដាក់ពណ៌ខ្លាំងជាងនឹងទៀតក៏បានដែរនេះយើងដាក់បន្តិចសិនហើយបើសិនជាយើងឆ្អិនទៅហើយពណ៌វាអត់ស្អាត យើងអាចដាក់ពណ៌ថែមទៀតបានប៉ុន្តែកុំឲ្យដាក់ខ្លាំងពេក Okay,
So if you want to add more coloring later, you can, because I did test it and the color doesn't really come out, so I add some more color. Brush some coconut oil onto a frying pan over a low heat. ដាក់ខ្ទះនៅលើភ្លើងតូចហើយយើងលាបប្រេងដូងឲ្យឈ្ងុយនំ Place 2 tablespoons of batter and spread it as thin as you can, like so. ដាក់ម្សៅនំ2ស្លាបព្រាបាយហើយយើងធ្វើម៉េចឲ្យនំយើងបានស្ដើងដូចអញ្ចឹង Flip the crepe ហើយយើងត្រឡប់នំ Take it out ហើយយើងយកនំចេញ Repeat the process until all the crepes are done ចាដូច្នេះយើងចាក់នំយើងតទៅនំយើងនឹងឆ្អិនអស់ Roll it up like so while it is still hot ចាដូច្នេះយើងមួលដូចអញ្ចឹងនៅពេលនំយើងនៅក្តៅនៅឡើយ Alright, our crepes are all done now. Isn't it look beautiful and delicious? It turned out really good and I hope you will give this a try. ចាបងប្អូនឥឡូវហ្នឹងនំថងនួនរបស់យើងឥឡូវឆ្អិនហើយចា ហើយមើលទៅស្អាតអត់គួរឲ្យចង់ញ៉ាំអត់បងប្អូនចាបងប្អូនខ្ញុំសង្ឃឹមថាបងប្អូននឹងសាកធ្វើហូបមើល ពីព្រោះអីនេះជានំថងនួននៅខេត្តបាត់ដំបងពីព្រោះអីខ្ញុំធ្លាប់ញ៉ាំនៅពីទូចប៉ុន្តែឥឡូវនេះខ្ញុំអត់ឃើញមានអ្នកណាធ្វើលក់ទេចាដូច្នេះខ្ញុំសង្ឃឹមថាបងប្អូនខ្លះដែលមើលហើយចេះធ្វើលក់នោះខ្ញុំសង្ឃឹមថាបងប្អូននឹងធ្វើលក់ ចាពីព្រោះអីនេះជានំបុរាណរបស់ខ្មែរយើងដូច្នេះយើងចង់ឲ្យកូនចៅយើងបានស្គាល់នំថងនួនបាត់ដំបងនេះដែរ ចាបងប្អូននំនេះធ្វើទៅទន់ហើយឈ្ងុយឆ្ងាញ់ទៀតឈ្ងុយដូងឈ្ងុយស្លឹកតើយចាដូច្នេះឈ្ងុយឆ្ងាញ់មែនតើហើយទន់អត់រឹងទេ Really goodឆ្ងាញ់មែនតើ វាក៏អបស្លឹកតើយផងអត់សូវផ្អែមល្មមហើយខ្ទិះដូងអីក៏ឈ្ងុយឆ្ងាញ់ដែរឆ្ងាញ់មែនតើបងប្អូនចាំសាកមើលណា This turned out really good and tastes really good and I hope you guys will give it a try. Alright, thank you for watching. Have a blessed day. ជម្រាបលាសុខសប្បាយទាំងអស់គ្នាហើយសូមព្រះប្រទានពរ Bye bye. Please click like, comment, and subscribe. And don't forget to hit that bell for future notifications.